ពិតទេ Messi អាចតកងត្រាថ្មីជាមួយនឹងក្រុមអ្នកមានបារាំង PSG ក្រោយបញ្ចប់ភារកិច្ចជួយឲ្យក្រុមជម្រើសជាតិអាសង់ទីននៅក្នុង FIFA World Cup នៅប្រទេសកាតាព័ត៌មានជាច្រើនបានចោទផ្សាយថាLionel Messi បានយល់ព្រមបន្តកិច្ចសន្យាថ្មីជាមួយនឹងក្រុមយក្សបារាំង PSG ខ្សែប្រយុទ្ធឆ្នើម Lionel Messi របស់ក្រុម PSG ត្រូវបានគេរាយការណ៍មកថាបានឈានដល់កិច្ចព្រមព្រៀងពាក្យសម្ដីជុំវិញការបន្តកងត្រាថ្មីជាមួយនឹងក្លឹបម្ចាស់ជើងឯក Ligue 1ដែលជាក្លឹបបច្ចុប្បន្នរបស់ខ្លួនជាការពិតណាស់កីឡាករវ័យ35ឆ្នាំ Lionel Messi នឹងក្លាយទៅជាកីឡាករដែលគ្មានតម្លៃខ្លួននៅចុងបញ្ចប់រដូវកាលនេះព្រោះពេលដែលគាត់បានផ្ទេរចេញពីក្រុមបាសេឡូណាមកកាន់ក្រុម PSG គឺមានកុងត្រាត្រឹមតែរយៈពេល2ឆ្នាំប៉ុណ្ណោះការមកដល់រដូវកាលដំបូងជាមួយនឹង PSG លីអូណែលមេស៊ីហាក់បង្ហាញទម្រង់លេងមិនបានល្អទាល់តែសោះនៅលើទឹកដីបារាំងដែលជាកន្លែងថ្មីរបស់ខ្លួនដោយខ្សែប្រយុទ្ធឆ្នើមរូបនេះហាក់ដូចជាពិបាកសម្របខ្លួនជាមួយនឹងក្រុមបាល់ទាត់ថ្មីប៉ុន្តែទោះជាយ៉ាងណាម្ចាស់ពានបាឡូនដ័រ7សម័យកាលរូបនេះចាប់ផ្ដើមបង្ហាញនៅភាពលេចធ្លោឡើងវិញក្រោមការដឹកនាំរបស់គ្រូបង្វឹកថ្មីនៅរដូវកាលនេះកាលពីប៉ុន្មានខែមុនការពិភាក្សារវាង PSG ជាមួយនឹង Lionel Messi ត្រូវបានផ្អាកព្រោះថាកីឡាកររូបនេះត្រូវការបដោតទៅលើការប្រកួត World Cup ជាមួយនឹងក្រុមជម្រើសជាតិអាសង់ទីនប៉ុន្តែឥឡូវនេះប្រធានក្លឹប PSG លោក Nasser Al-Khelaifi មិនបានលាក់បាំងពីបំណងប្រាថ្នារបស់គាត់ក្នុងការព្យាយាមបន្តកងត្រាថ្មីជាមួយនឹង Lionel Messi ឡើយខណៈដែលតារាឆ្នើមរូបនេះទើបតែឈ្នះពានរង្វាន់ World Cup ជាមួយនឹងអាសង់ទីន